បៃតារបស់ខ្ញុំជាស្ដេចគាត់ចង់ឲ្យខ្ញុំរៀបអភិសេកជាមួយនឹងបុត្រាដែលមានឈ្មោះថា Starlight ប៉ុន្តែខ្ញុំស្រឡាញ់ Star Pride ដែលជាបុត្ររបស់ Star Mai ហឹមមានអីស៊ីអត់បង ហឺ មានអីស៊ីអត់ គឺអីស៊ីអត់មានអីស៊ីទេឥឡូវអត់មានអីស៊ីបាយទេ Oh my god. មិនបាច់ហូលួចអីទេបងឡុងអើយគ្មានអីឲ្យលួចទេគ្មានអីស៊ីទេឥឡូវ ចង់មានអីស៊ីអត់ និយាយទៅវិញ និយាយមែន គឺបងឡុងឯងនេះដើរទៅលួចទៅគេសោះ អេឥឡូវខ្ញុំលែងលួចហើយប៉ុន្តែខ្ញុំបន្លំម្ដង បន្លំមិន បងឯងកុំទាន់គិតដល់ពេលហ្នឹងចាំតែឆ្ងាញ់ហ៎មិននៅចុងភងយ៉ាងហ្នឹងមិនការមីងធានេះការកូនមីងធាហ្នឹងយើងទៅដល់យើងចូលស៊ីការគេដែរទៅ អូ មានតែពិបាកអី យចាប់បានទៅវាយគួបគ្មានលួចចង់ដៃគេអូបងឡុងអើយ ទៅដល់ពេលហ្នឹងបងឯងដឹងអីបងឯងតាមទៅក្រោយកតុយខ្ញុំទៅកុំទៅភ័យឥឡូវបងឯងធ្វើសេះជើងក្រោយខ្ញុំធ្វើសេះជើងមុខតោះឥឡូវទៅអី ឈប់ឈប់ឈប់មានបបៃស៊ីទេ មាន មានមាន់ស្ងោ មានថែមភេទជ្ជៈបើកម្លាំងក្រឹបទៀតហ៎តាមបងអត់យេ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 ប្រាប់ជើងបងយ៉ាគេលួចជើងយេឯនោះ រៀបសួរមកខាងណា អូខ្ញុំមកពី ខាងមុខខាងមុខ ខ្ញុំមកពីខាងមុខ ខាងមុខ អរគុណច្រើនបង អរគុណអរគុណអីតាខ្ញុំចូលក្នុងហ៎ចូលចូលអរគុណអរគុណអរគុណជំរាបសួរអើជំរាបសួរពួកឯងមកពីខាងណាអីអងមកពីខាងណាវិញអងមកពីខាងណាមកពីខាងគុំឆ្នាំងអូខាងគុំឆ្នាំង អងត្រូវជាឪពុកខាងណាវិញ ខាងកំឡោះខាងកូនកំឡោះ ខាងកូនកំអង អេខាងកូនកំឡោះមិនបានក្មួយឯងមកសួរអមវិញ អឺណែលោកអ៊ំដោយសារតែខាងឪពុកម្ដាយខ្ញុំហ្នឹងគាត់អត់បានអញ្ជើញមកទេដូច្នេះហើយគាត់ឲ្យពីរអ្នកខ្ញុំហ្នឹងអញ្ជើញមកចូលរួមជំនួសទៅអត់ស្គាល់ចាស់ទុំណាសាច់ខាងណាខ្លះទេទៅខាងសួរហ្នឹងណាលោកអ៊ំ សាច់ខាងណាអាកូនប្រុស អូខ្ញុំកូនស្រីចឹងខ្ញុំទាំងពីរអ្នកចូលរួមបានដែរលោកអ៊ំ ចូលបានហើយមួយ តែលោកអ៊ំយ៉ាអរគុណអ៊ំ បងឡងឲ្យប៊ុំឲ្យប៊ុំ បងអ៊ំទេបង យកសួរបាយបាយទៅមិនមកធ្វើអាអាបានខាងប្រុសហើយអូខ្ញុំទៅថាការជួបបងប្អូនយូរទៅពេលចង់ដឹងអត់អត់ស្គាល់អត់ស្គាល់បងប្អូនចឹងអត់ដឹងថាបងប្អូនខាងណាខាងណីខ្ញុំដឹងសុំទៅពួកបាទ ឆ្ងាញ់ណាស់បងអីទេ អូយបានឆ្ងាញ់បានជឿអស់កណ្ដឹង និយាយទៅខ្ញុំសម័យតែបានតែញ៉ាំប៊ូខេនៅទីក្រុងភ្នំពេញកុំមកកុំមកកុំមក ហៅពោទៀតលោកលោ អូហើយជាពិសេសអីគេអាទាស្អីគេអាទាតាំងអីគេអូយតាំងទៅហើយ គាត់ដឹងដល់មកកាគេបាយហើយស្គាល់ឲ្យយើងបោយូរ ថ្ងៃក្រោយមានការកន្លែងណាយើងទៅស៊ើបចូលទៅនឹងទៀតតោះតោះតោះទៅផ្ទះយើងវិញ។